គឺថាបើក្បាលវីដេអូមកឃើញជីសេះជីអីចឹងអត់មាននរណាឆ្ងាយបងបងគឺនៅចិត្តផ្ទះហ្នឹងតែម្ដងហើយក៏បាននាំគ្នាមកមកលេងអញ្ចឹងមកហើយញ៉ាំហងមកជីសេះអញ្ចឹងដោយសារគេបើកយូរអត់ដែលបានមកលេងសោះលើក៏បានមកដល់ហើយគឺលើកទី1ហ្មងហើយក៏បានទៅមើលកំងអីញ៉ាំអញ្ចឹងណាគឺនៅនេះគឺមានលក់នំបញ្ចុកបាយឆានិងតកក់ឈូអញ្ចឹងណាបងបងហើយពួកខ្ញុំក៏បាននាំគ្នាកំងអីញ៉ាំអ្នកតិចអញ្ចឹងណាហើយក៏បានថតរូបលេងតិចតួចអីអញ្ចឹងបន្ទាប់មកក៏យើងនាំគ្នាទៅជីសែចាជីសែមានអីទេវីដេអូយើងមានជីសែប៉ុណ្្នឹងឯងហើយកន្លែងនេះគឺយើងមករកប្លង់ថតប្លង់ថតកន្លែងនេះគឺស្អាតខ្លាំងមែនតើហើយសេះមួយនេះគឺថាវាត្រឡរហូតដល់ដឹងវាកើតអីទេតបមកយើងក៏តមកយើងក៏មករកកន្លែងថតមួយទៀតបងបងគឺកន្លែងហ្នឹងក៏ស្អាតដែរប៉ុន្តែអឺអត់បានថតចំទេព្រោះអីថតបានមកកណាត់ដល់កន្លែងនេះថតជាប់ជើងភ្នំហ្នឹងគឺថាស្អាតខ្លាំងមែនតើហើយក៏អត់មានទេវីដេអូយើងក៏មានតែប៉ុណ្្នឹងឯងមើលដល់ចប់ឃើញរូបស្អាតស្អាតហើយកុំភ្លេចជួយចុច like អ្នកមួយផងណាគឺរូបនារីគង្វាសេះអីចឹងណាbye bye អរគុណ។